ះសង្ឃនិងប្រជាពលរដ្ឋ52អង្គអ្នកពលចំណៃនៅវត្តសំរោងលើខេត្តបាត់ដំបងព្រះសង្ឃចំនួន5អង្គនិងបងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទចំណុះជើងវត្តក្នុងស្រុកកោះក្រឡោរួមគ្នាធ្វើចង្ហាន់ប្រគេនព្រះសង្ឃគង់នៅវត្តខាងលើហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង11ព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2022រហូតដល់វេលាម៉ោង2ទៅម៉ោង3រសៀលថ្ងៃដដែលទាំងព្រះសង្ឃទាំងពលរដ្ឋកើតមានអាការៈលហិតលហៃក្អួតចង្អោបង្កការភ្ញាក់ផ្អើលដល់អាជ្ញាធរសមត្ថកិច្ចជួយអន្តរាគមន៍ចាត់បញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកភ្លាមភ្លាមផងដែរយោងតាមសង្ឃដីកាព្រះចៅអធិការវត្តសំរោងលើបានឲ្យដឹងថាកាលពីព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2022បងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទចំណុះជើងវត្តនិងអ្នកស្រុកកោះក្រឡោបានរួមគ្នាធ្វើចង្ហាន់នំបាញ់ហ៊យប្រគេនព្រះសង្ឃគង់នៅវត្តខាងលើមានចំនួន5ព្រះអង្គហើយនៅពេលដែលព្រះសង្ឃឆាន់ចង្ហាន់ថ្ងៃត្រង់ហើយរួមទាំងពលរដ្ឋជាជីតាជីរហូតដល់វេលាម៉ោង2ទៅម៉ោង3រសៀលថ្ងៃដដែលស្រាប់តែកើតមានអាការៈចុកពោះរាគក្អួតចង្អោលហិតលហៃទាំងព្រះសង្ឃទាំងប្រជាពលរដ្ឋជាបន្តបន្ទាប់បង្កការភ្ញាក់ផ្អើលត្រូវបានកម្លាំងអាជ្ញាធរសមត្ថកិច្ចជួយអន្តរាគមន៍ភ្លាមៗដឹកបញ្ជូនទៅមន្ទីរពេទ្យសរុបចំនួន52នាក់ក្នុងនោះមានព្រះសង្ឃ5អង្គដោយឡែកលោកគ្រូចៅអធិការវត្តធូស្រាមុនគេក៏សម្រេចព្រះទ័យនិមន្តចេញពីមន្ទីរពេទ្យទៅវត្តមុនគេនៅវេលាម៉ោង12រំលងអាធ្រាត្រឈានចូលថ្ងៃទី31ខែឧសភាឆ្នាំ2022សូមអរគុណចំពោះការគាំទ្រ Top News